ហូអា ក្របទៅ5គីឡូ2គីឡូហើយមកដាក់1គីឡូកន្លះគីឡូកន្លះ ហឹម អត់ចេញសោះអត់ចេញហើយថា ហើយចកិតហើយចកិតទុកចោល គឺគឺគឺតែចូលទៅយកគីឡូទៀត កិតទុកចោលយូរទៅវា បងនោះ2គីឡូទៀតបដាក់លៀងចេញជ្រូជ្រូជ្រូអានេះកណ្ហើវិញ នេះយកទៅ20ម៉ឺនហើយអត់10ម៉ឺនហើយអត់គ្រប់ទេ ជ្រូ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 អត់ទៅបើអស់ទឹកសុទ្ធអត់ណែទឹកស្អាតអត់មិនគៀបទេហើយចំណេញយើងអត់រយទេ ហឹម តោះទៅរៀនទៅមក ចប់ហើយបែកនឹងសាញក្រុមចាស់ណាស់ណាថាមុនមកខ្ញុំថាមិនយកទេអូខ្ជិល ទៅឲ្យថ្លៃឆ្នាំអាបងនោះគឺដល់2គីឡូ ខ្ញុំថា ឯតើឲ្យទិញថ្មីដែរទៅទៅយូរមិនទេទៅទឹកសាកនឹង ទិញឲ្យទិញថ្មីអត់ទាំងអាថ្លៃលៀង គាត់ទៅផកអាចុងក្រោយ